លទ្ធផលកំណាយចុងក្រោយនៃប្រាសាទបន្ទាយក្តីកំណាយស្រាវជ្រាវបុរាណវិទ្យានៅប្រាសាទបន្ទាយក្តីបានចាប់ផ្ដើមឡើងនៅថ្ងៃទី10និងបញ្ចប់ទៅវិញនៅថ្ងៃទី21ខែសីហាឆ្នាំ2019ក្រោមកិច្ចសហការរវាងអាជ្ញាធរជាតិអប្សរាជាមួយសាកលវិទ្យាល័យសូហ្វីយ៉ាប្រទេសជប៉ុននិងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដើម្បីដឹងអំពីការវិវត្តនៃរចនាសម្ព័ន្ធនិងទំនាក់ទំនងរបស់សំណង់នីមួយៗព្រមទាំងការបណ្ដុះបណ្ដាលដល់និស្សិតមហាវិទ្យាល័យបុរាណវិទ្យានិងស្ថាបត្យកម្មក្នុងកម្មវិធីបណ្ដុះបណ្ដាលរបស់សាកលវិទ្យាល័យសូហ្វីយ៉ាលោកញឹមសុធីវិនអ្នកស្រាវជ្រាវនៃសាកលវិទ្យាល័យសូហ្វីយ៉ាប្រទេសជប៉ុនបានឲ្យដឹងថានៅឆ្នាំ2019ក្រុមការងារបានធ្វើកំណាយនៅទីតាំងនៃសំណង់មួយហៅថាខឿនព្រះពុទ្ធសាសនាក្នុងគោលបំណងចង់បញ្ជាក់បន្ថែមលើកំណាយកាលពីឆ្នាំ1995និងឆ្នាំ1996ដែលបានធ្វើនៅផ្នែកខាងលិចនៃខឿនព្រះពុទ្ធសាសនានេះកាលនោះក្រុមការងារបានប្រទះឃើញកោដដាក់ឆ្អឹងដែលជាភីចិនផលិតនៅអំឡុងសតវត្សទី16និងទី17លើកនេះក្រុមការងារបានបើករណ្ដៅធ្វើកំណាយនៅផ្នែកខាងកើតដើម្បីចង់ដឹងថាតើមានកោដដែលគេយកបំបញ្ចុះនៅទីតាំងខឿនព្រះពុទ្ធសាសនាទៀតដែរឬទេហើយក៏ចង់ស្វែងយល់អំពីទំនាក់ទំនងនៃរចនាសម្ព័ន្ធរបស់ខឿនព្រះពុទ្ធសាសនានិងសំណង់ថ្មបាយក្រៀមហៅថាC19រួមទាំងសំណង់មួយទៀតដែលគេមិនទាន់ដឹងតួនាទីពិតប្រាកដលោកសុធីវិនបានបញ្ជាក់ថាកំណាយលើកនេះក្រុមការងារបានប្រទះឃើញកោដចំនួន3ចានដាក់ឆ្អឹងចំនួន3និងដបដាក់ទឹកចំនួន4បើពង្រីករណ្ដៅកំណាយអាចមានច្រើនទៀតដែលគេយកមកបញ្ចុះនៅទីតាំងនៃខឿនព្រះពុទ្ធសាសនានេះបើពិនិត្យលើការបញ្ចុះដោយមានការដាក់ដបទឹកនិងប្រភេទកោដគឺជារបស់ថ្មីទេអាចក្នុងរវាង40ទៅ60ឆ្នាំប៉ុណ្ណោះយោងតាមអ្នកភូមិរហាលពួកគាត់ថានៅក្នុងទសវត្ស1980មានអ្នកភូមិរហាលនិងស្រះស្រង់ភូមិនៅក្បែរប្រាសាទបានយកកោដមកបញ្ចុះនៅទីនេះខ្លះយកទៅបញ្ចុះនៅអង្គរវត្តកាលពីទសវត្សឆ្នាំ1970ពេលដែលមានការទម្លាក់គ្រាប់បែកខ្លាំងអ្នកភូមិនៅក្បែរប្រាសាទបន្ទាយក្តីក៏បាននាំគ្នាមករស់នៅក្នុងបរិវេណប្រាសាទនេះច្រើនដើម្បីសុវត្ថិភាពពេលនោះក៏មានគេយកកោដសាច់ញាតិមកបញ្ចុះនៅជុំវិញខឿនព្រះពុទ្ធសាសនានេះដែររហូតមកដល់សប្តាហ៍ពេលចូលឆ្នាំខ្មែរនិងមុនភ្ជុំបិណ្ឌអ្នកភូមិតែងមករៀបចំពិធីនៅទីនេះដើម្បីរំលឹកដល់សាច់ញាតិដែលបានចែកឋានទៅក្រុមការងារនឹងស្រាវជ្រាវបន្តរកសាច់ញាតិដែលបានយកកោដមកបញ្ចុះនៅទីតាំងនេះដើម្បីដឹងព័ត៌មានលម្អិតក្រោយចាប់កំណាយសូមបញ្ជាក់ថាក្នុងរយៈពេល30ឆ្នាំនេះយើងបានយល់អំពីការវិវត្តនិងសម័យកាលរបស់រចនាសម្ព័ន្ធនៃសំណង់នីមួយៗត
ទោះបីសំណង់នៃប្រាសាទបន្ទាយក្ដីបានសាងឡើងនៅក្នុងរាជ្យរបស់ព្រះបាទជ័យវរ្ម័នទី7នាចុងសតវត្សរ៍ទី12ក្ដីប៉ុន្តែយើងបានរកឃើញរចនាសម្ព័ន្ធនៃសំណង់ខ្លះនៅសតវត្សរ៍ទី10និងទី11ដែរបើយោងតាមសិលាចារឹកស្ដុកកក់ធំ K235 ចារនៅក្នុងឆ្នាំ1051ទីតាំងនៃប្រាសាទនេះមានមនុស្សមកតាំងទីបង្កើតជាភូមិស្រុកនៅដើមសតវត្សរ៍ទី9ដែលសម្បីតែឈ្មោះនៃប្រាសាទនេះក្ដីក៏មានចារនៅក្នុងសិលាចារឹកស្ដុកកក់ធំនិងសិលាចារឹកប្រាសាទបាទជុំ K266 ដែរក្រៅពីនេះក្រុមការងារក៏បានធ្វើកំណាយរកឃើញវត្ថុសិល្បៈជាច្រើននៅក្នុងបរិវេណបន្ទាយក្ដីជាពិសេសនៅឆ្នាំ2000និង2011ក្រុមការងារបានធ្វើកំណាយរកឃើញបដិមាព្រះពុទ្ធរូបចំនួន274បំណែកហើយនៅឆ្នាំ2010គេរកឃើញចំនួន6បំណែកទៀតដែលសពថ្ងៃបដិមាទាំងនេះដាក់តាំងនៅសារមន្ទីរព្រះនរោត្តមសីហនុអង្គរ